ថា បានកឋិនទាននេះជាកាលទានមួយដ៏ពិសេសក្នុងព្រះពុទ្ធសាសនា ហើយបុគ្គលដែលមិនមាននិស័យធ្វើនៅកឋិនទានមិនអាចនឹងអនុវត្តបានទេ ក៏យាយតាញាតិញោមពុទ្ធបរិស័ទ ដោយលោកអាចារ្យបានថ្លែងពុបហេតុដើម្បីមិញ គឺថាបានកឋិនទានរបស់លោកមីងរួមជាមួយនឹងក្មួយដែលអញ្ជើញមកពីកាណាដានោះ គឺថាពី3ថ្ងៃមុន គឺថាអឺវីសានឹងមិនតន់អនុញ្ញាតឲ្យក្មួយនេះអញ្ជើញមកវៀតណាមយើងទេ គឺថាបានកំណត់ថាមិនអាចនឹងអញ្ជើញមករួមបាន ប៉ុន្តែដោយអាស្រ័យនិស័យវាសនាដ៏ចាស់កាលាដែលក្មួយមានសទ្ធាហើយជាណាស់ដឹងគុណចំពោះបុព្វការីជន ក្នុងនោះមានឪពុកនិងម្ដាយដែលធ្វើការកិរិយាទទួលបរណភាពយ៉ាងកំសត់ជាទីបំផុតទៅកាន់បរលោកនាយ ហើយសម្ដែងនៅសេចក្តីរលឹកនឹកគុណចំពោះអ្នកមីងដែលជាណាស់មានគុណ ដោយអាស្រ័យហេតុទីហើយមានទេវតាដែលជាចិត្តលោកបាលមិនអាចនឹងក៏អត់ទ្រាំបាន ក៏ប្រមូលបញ្ចូលចិត្តអ្នកទាំងឡាយនោះ សម្រាប់អនុញ្ញាតវីសាឲ្យក្មួយបានអញ្ជើញមកដល់ប្រទេសវៀតណាម ដើម្បីនឹងរួមក្នុងកម្មវិធីបុណ្យកឋិនទានដែលជាកាលទានដ៏ពិសិដ្ឋនៃពុទ្ធសាសនា ពីព្រោះថាបុណ្យនេះបើយើងនឹងហៅថាទុកពេលណាឬក៏វេលាណាធ្វើមិនអាចបានទេ ថ្ងៃដែលយើងកំណត់ហើយទៅតែអនុវត្ត។ ដូច្នេះវិស័យវាសនាដ៏ចក្រឡារបស់ក្មួយនេះគឺថាបានសម្រាប់ដោយអាស្រ័យបុគ្គលជាអ្នកមានឧបការគុណ និងបុគ្គលប្រកបទៅដោយកតញ្ញូកតវិធី រឿយរឿយអំពីបញ្ចខណ្ឌទាន។ បញ្ចខណ្ឌទាននេះមានអានិសង្សច្រើនណាស់ យាយតាញាតិញោមពុទ្ធបរិស័ទ បើព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គទ្រង់តាត់សរសើរថាបញ្ចខណ្ឌទាននេះប្លែកនិងមានអានិសង្សផ្សេងជាបណ្ឌតី ពីព្រោះថាបញ្ចខណ្ឌទាននេះបុគ្គលអ្នកធ្វើមាន5ប្រការ ដល់ចំណែកពិភពដែលអ្នកទទួលក៏មានអានិសង្ស5ដែរ យាយតាញាតិញោមពុទ្ធបរិស័ទ ដូចជាអានិសង្ស5ប្រការដែលសម័យដើមបានកឋិនទានបានធ្វើនេះ។ ទី1នេះមានបាលីថាបាហុណោចន្ទសាបយោហោតិមនីប ជាក្នុងឱកាសបានកឋិនទានទីនេះ គឺថាទី1ដើម្បីយើងឧទ្ទិសកុសលជូនដល់បុព្វការីជនរបស់យើង ទី2ដើម្បីនឹងឲ្យសេចក្តីសុខដល់ប្រសង់ដែលគង់ចាំប្រវត្តិសា ទី3គឺដើម្បីនឹងហៅថាប្រគិននៅធនធានមានបច្ច័យជាដើមសម្រាប់កសាងនៅអារាមខណ្ឌរបស់ផងយើង។ ដល់ហេតុដូច្នេះគឺថាបញ្ចខណ្ឌទាននេះមានអត្តន័យធំធំ3យ៉ាងនេះ អស់ប្រជាបុត្រពុទ្ធបរិស័ទបានស្ដាប់នៅគណៈកម្មការវត្តបានថ្លែងតំណាងគណៈកម្មការបាញ់មិញហើយ គឺថាវត្តអារាមរបស់ផងយើងនីមួយនីមួយសពថ្ងៃនេះសុទ្ធតែមានក្នុងកិច្ចការកសាងជាច្រើនអស់ហើយ។ ក្នុងកិច្ចការកសាងនេះគឺថាសង្ឃឹមទៅលើពុទ្ធបរិស័ទយើងជាអ្នកឧបត្ថម្ភ ក៏ដូចជាក្នុងឆ្នាំចុងក្រោយប្រហែលឆ្នាំនេះ បដិជគុណប្រោពជាជាទីគោរពរបស់ផងយើងរួមជាមួយនឹងគណៈកម្មការវត្តបានកសាងសំណង់ថ្មីថ្មីជាច្រើននេះ គឺថាដោយអាស្រ័យផងក៏ហើយកសាងនៅសមណកិច្ចសម្រាប់ប្រសង់ផងនៅ ហើយកសាងព្រះឧបជាសយនដ្ឋានក៏បានសម្រាប់ជាស្ថាពរ ហើយកសាងអ្វីអ្វីជាច្រើនទៀតក៏ហើយ នៅប្រហែលជាអឺពី3ខែទៀត គឺថាយើងកសាងជាបណ្ដាឋានខាងលិចផ្លូវថ្នល់នោះ គឺថារួមជាមួយនឹងរដ្ឋគេឧបត្ថម្ភ រួមជាមួយនឹងកម្លាំងធនធានរបស់វត្តយើងចូលរួម។